រាល់ដងឆ្ងល់ថាគេដាំក្រូចយ៉ាងម៉េចដើមនៅតូចសោះផ្លែឡើងណែនដើមហ្មងអញ្ចឹងនៅក្នុងវីដេអូនេះគេបដោះដើមក្រូចហ្នឹងប្រហែលជាត្រឹមជាកេះដើមឡើងប៉ិនម្រាមដៃហ្នឹងមកហើយបន្ទាប់មកគេកាត់ស្លឹកកាច់វាជាពីរចំពាក់កណ្ដាលដើមតែយើងកាច់ដូចនៅក្នុងរូបអញ្ចឹងអត់ឲ្យវាដាច់ពីគ្នាទេហើយបន្ទាប់មកគេលាបចេកទុំនៅជុំវិញដើមអញ្ចឹងទៅដើម្បីឲ្យវាឆាប់ចេញឫសបងប្អូនហើយបន្ទាប់មកគេយកអាកែវទឹកជ័រហ្នឹងយកមកតលុះគូតវាបែបហ្នឹងហើយសោកតាមកន្លែងកាច់វាជាពីរហើយបន្ទាប់មកសោកចេកចូលហើយគេដាក់ដីធ្វើម៉េចឲ្យទាល់តែពេញហើយរៀងណែនបន្តិចទៅណាបងប្អូនហើយបន្ទាប់មកហ្នឹងគឺគេស្រោចទឹកវាផឹកល្ងាចបន្តិចជាប្រចាំអញ្ចឹងទៅហើយ25ថ្ងៃក្រោយមកឃើញថាឫសវាឆាប់ដោះខ្លាំងមែនតើណាបងប្អូនហើយបន្ទាប់មកហ្នឹងគេជំរុះដីចោលហើយគេកាច់យកតាពាក់កណ្ដាលខាងចុងហ្នឹងមកគេយកមកដាក់ដាំវាហើយដល់ពេលដាំទៅហ្នឹងគឺធ្វើឲ្យក្រូចឆ្មាហ្នឹងវាដើមទឿហើយផ្លែច្រើនអញ្ចឹងបងប្អូនដូចនៅក្នុងរូបអញ្ចឹងបាទល្អមែនតើណា